ចាំសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានថ្មីមួយទៀតហើយបាទដែលមានចំណងជើងថាដល់កបាទមើលមុខអ្នកបាញ់អ្នកធ្វើអឺបាទអ្នកធ្វើការគ្នាឯងម្សិលមិញពេលចាប់គ្មានតក់ស្លុតបាយជាបាទបាយជាយ៉ាងម៉េចបាទ បាទមើលមុខឃាតករបាញ់អ្នកធ្វើការគ្នាឯងម្សិលមិញបាទនៅបឹងកេងកងពេលសមត្ថកិច្ចតាមចាប់ខ្លួនបានបាទដោយសបាយចិត្តធម្មតាបាទបាទកាលពីវេលាម៉ោង2រសៀលបាទថ្ងៃទី5ខែកក្កដាឆ្នាំ2021មហាជនផ្ទុះការភ្ញាក់ផ្អើលជាខ្លាំងបាទក្រោយមានហេតុការណ៍ផ្ទុះអាវុធនៅតាមបណ្ដោយផ្លូវ325សង្កាត់បឹងកេងកងទី1ខណ្ឌបឹងកេងកងដោយខ្មាន់កំភ្លើងបាទបានបាញ់រះសំដៅទៅជនរងគ្រោះប្រមាណជា10គ្រាប់នៅនឹងប៉ុស្តិ៍យា
ហើយដែលបានលើកដៃបាញ់សម្លាប់អ្នកធ្វើការជាមួយគ្នាបាទក្នុងទឹកមុខហាក់គ្មានតក់ស្លុតមកឬក៏ក្រៀមក្រំសូម្បីតែបន្តិចមកផ្ទុយទៅវិញនៅធ្វើមុខប្រហើនដាក់សមត្ថកិច្ចឌឺដងមកពេលថតរូបថែមទៀតផង មកធ្វើឲ្យគេឯងហួសចិត្តជាខ្លាំងបាទសូមបញ្ជាក់ថាជនសង្ស័យមានឈ្មោះថាអ៊ូសុភីដែលបានបាញ់សម្លាប់អ្នករួមការងារបាទគឺអ្នកយាមផ្ទះជាមួយគ្នាជនរងគ្រោះឈ្មោះកុងសុតបាទអាយុ 43 ឆ្នាំបាទជនរងគ្រោះបើកឡានឲ្យឪពុក mà mình nhận tiết bạc là người cầu bà đã con chưa vô ca tạm đàn tiết sản ảnh bọc rồi mình bọc mai bằng phôn lúc chỉ lúc ta thằng ốc và xong chú ý chạy subscribe và đã xin nhạc cần đăng đăng bay từ thuộc bàn này bộ đồ mình thoải mái chỉ riêng rồi thằng ngày bị channel bọc nhận bạc phong đài và xong một con xong có độc lý.